Holy moly, holy moly, holy moly, holy moly. Holy moly Holy moly នេះជាឃ្លាឧទានស័ព្ទមិនសូវគួរសមមួយដែលយើងប្រើដើម្បីបង្ហាញពីភាពភ្ញាក់ផ្អើលឬភាពតក់ស្លុតនៅពេលដែលយើងឃើញអ្វីដែលមិនគួរឲ្យជឿឧទាហរណ៍ Holy moly look how high that kite goes Holy moly look how high that kite goes មានន័យថាចំយ៉ាក់មើលណោះថាខ្លែងនោះហោះខ្ពស់ប៉ុណ្ណាឧទាហរណ៍មួយទៀត Holy moly I can't believe we survived the accident. Holy moly, I can't believe we survived the accident. មានន័យថាចំយ៉ាក់ខ្ញុំស្ទើរតែមិនជឿថាពួកយើងបាននៅរស់ពីគ្រោះថ្នាក់នោះឧទាហរណ៍មួយទៀត Holy moly, I almost dropped my new phone. Holy moly, I almost dropped my new phone. មានន័យថាចំយ៉ាក់ខ្ញុំស្ទើរតែបានធ្វើធ្លាក់ទូរស័ព្ទថ្មីរបស់ខ្ញុំClear ដែលមានន័យដូច clear នេះមានដូចជា Holy crap Holy crap Holy cow Holy cow Holy shit Holy shit Holy moly. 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 Holy moly.